biggest loser ជាងគេនៅក្នុងពិភពលោក Elon Musk បានក្លាយទៅជា trillionaire ទី1បង្អស់នៅក្នុងពិភពលោករបស់យើងដែរប៉ុន្តែតើ Elon Musk បានធ្វើអីខ្លះនៅក្នុងរយៈពេល7-2ឆ្នាំនេះដើម្បីក្លាយទៅជាមនុស្សម្នាក់ដែលមានលុយជាងគេនៅក្នុងពិភពលោកហើយហេតុអីបានជាមនុស្សភាគច្រើនរួមទាំងខ្ញុំគឺស្អប់ Elon Musk ខ្លាំងសួស្តីអ្នកនាងខាតកាលពីថ្ងៃទី12ខែមិថុនានេះក្រុមហ៊ុន SpaceX របស់ Elon Musk បានចេញជាសាធារណៈគឺ IPO ដែលបានធ្វើឲ្យ Elon Musk ក្លាយទៅជា trillionaire ដំបូងគេបង្អស់នៅលើពិភពលោកនេះមានន័យថា net worth របស់គាត់គឺបានកើនឡើងដល់ទៅ 1.2 trillion dollars នៅក្នុងពេលដែលខ្ញុំកំពុងតែថតវីដេអូនេះទាំងអស់គ្នាដឹងលុយ1 trillion dollars នេះគឺច្រើនប៉ុណ្ណាអត់អញ្ចឹងណាដើម្បីជួយអបអរដល់ Elon Musk យើងនឹងមកជជែកថាតើហេតុអីបានជាមនុស្សជាច្រើនស្អប់គាត់ហើយហេតុអីបានជាយើងគិតថាគាត់គឺជា biggest loser នៅក្នុងពិភពលោកនៅក្នុងវីដេអូដែលខ្ញុំបានធ្វើតាក់ទងនឹង Elon Musk កាលពីឆ្នាំមុនគឺយើងបាននិយាយពី Doge ដែល Elon Musk បានបង្កើតក្នុងគោលបំណងគឺដើម្បីកាត់បន្ថយការចំណាយខ្ជះខ្ជាយនៅក្នុងរដ្ឋាភិបាលសហរដ្ឋអាមេរិកនេះគឺជាអ្វីដែល Elon Musk និង Donald Trump បាននិយាយតាក់ទងជាមួយនឹង Doge នៅពេលដែលគេបង្កើត department នេះដំបូង Elon Musk គឺបាននិយាយថាគាត់នឹងកាត់ការចំណាយខ្ជះខ្ជាយរបស់រដ្ឋាភិបាលចំនួន1 trillion dollars ប៉ុន្តែទាំងអស់គ្នាដឹងថាលទ្ធផលចុងក្រោយមិនហ៎បើទោះបីជា Doge បានកាត់បន្ថយជំនួយនឹង funding ជាច្រើនហើយបញ្ឈប់បុគ្គលិករាប់ម៉ឺននាក់ប៉ុន្តែចុងក្រោយគឺការចំណាយរបស់រដ្ឋាភិបាលនៅសហរដ្ឋអាមេរិកមិនមែនត្រឹមតែថយចុះទេប៉ុន្តែថែមទាំងកើនឡើងជាងមុនទៀតនេះគឺដោយសារតែការគិតគូរខុសរបស់ Elon Musk និង Doge ប៉ុន្តែផលប៉ះពាល់ទៅលើការកាត់បន្ថយ funding នេះគឺប៉ះពាល់ដល់ជីវិតមនុស្សជាច្រើនលាននាក់ដែលយើងនឹងមកនិយាយក្នុងពេលតិចទៀតនេះតែទាំងអស់គ្នាដឹងអីដែល Elon Musk បានចំណេញពីការនៅជិត Donald Trump និងជួយលុយដល់យុទ្ធនាការបោះឆ្នោតរបស់ Donald Trump ដល់ទៅ290លានដុល្លារអត់តាំងពីពេលនោះមក Elon Musk គឺបានកើនលុយរបស់គាត់ net worth របស់គាត់ដល់ទៅ550 billion dollars ច្រើនជាងឆ្នាំមុនដែលស្មើនឹងចំនួន1លានដុល្លារក្នុង1នាទីទាំងអស់គ្នាដឹងចំនួនលុយ1 trillion dollars នេះគឺស្មើនឹងប្រមាណអត់ចំនួននេះគឺជាចំនួនមួយដែលច្រើនដល់ថ្នាក់ខួរក្បាលមនុស្សយើងគឺអត់យល់ទេថាតើវាធំប៉ុណ្ណាទាំងអស់គ្នាសម័យបែបនេះ1លានវិនាទីមុនណាគឺស្មើនឹងតិចជាង14ថ្ងៃមុន1000លានវិនាទីមុនណា1 billion ណាគឺស្មើនឹងឆ្នាំ1994ហើយ1 trillion វិនាទីមុនណាគឺស្មើនឹងឆ្នាំ29000 BCE ឬក៏31000ឆ្នាំមុនតាំងពីមុនពេលដែលមនុស្សចាប់ផ្ដើមមានកត់ត្រាប្រវត្តិសាស្ត្រមកម៉េះនេះគឺមានន័យថាបើសិនបើ Elon Musk ចាយលុយក្នុងមួយថ្ងៃ1លានដុល្លារគឺគាត់ត្រូវចាយលុយចំនួន2740ឆ្នាំទើបបញ្ចាយលុយអស់ហើយមិនត្រឹមតែប៉ុណ្្នឹងទេបើសិនបើយើងយកលុយពន្ធទៅលើលុយរបស់ Elon Musk ត្រឹមតែ 10% ទេគឺយើងអាចបញ្ឈប់ភាពក្រីក្រខ្លាំងនៅលើពិភពលោកចំនួនរយៈពេល1ឆ្នាំមានវីដេអូមួយដែលបង្ហាញថាតើលុយ1 trillion នេះគឺច្រើនប៉ុណ្ណា Let's try another thought exercise. This is what 1 million pennies looks like stacked on top of each other. And this is 1 billion pennies. It goes all the way from New York City to Cape Canaveral, Florida. And 1 trillion pennies, you could go all the way from Cape Canaveral to the moon and back twice. ហើយទាំងអស់គ្នាកុំមកនិយាយថាលុយនេះគឺដោយសារតែ Elon Musk ឆ្លាតឬក៏ខិតខំធ្វើការទាំងខ្ញុំបាននិយាយតាំងពីដើមនៅក្នុងវីដេអូដំបូងថា Elon Musk គឺកើតមកមានស្រាប់ហើយដោយឪពុករបស់គាត់គឺមានដងរ៉ែ Emerald នៅប្រទេស South Africa ហើយ Elon Musk គឺបានបោកប្រាស់គេជាច្រើនទម្រាំទៅដល់ពេលសប្តាហ៍ថ្ងៃនេះខ្ញុំក៏ធ្លាប់បាននិយាយដែរថាអត់មាន ethical billionaire ហើយកាន់តែអត់មាន ethical trillionaire ទៀតទាំងអស់គ្នាវាមិនដែលនរណាគេឆ្លាតជាងមនុស្សធម្មតាវាមិនដែលនរណាគេខំប្រឹងធ្វើការច្រើនជាងមនុស្សធម្មតា1 trillion ដងឯទាំងអស់គ្នាបើនិយាយឲ្យខ្លីទៅ Elon Musk គឺជាមនុស្សម្នាក់ក្នុងចំណោមមនុស្សដែលគួរឲ្យស្អប់ជាងគេនៅលើពិភពលោកហើយឲ្យតែខ្ញុំឃើញនរណាគេជិះ Cybertruck គឺខ្ញុំស្អប់ទាំងអ្នកទិញនិងអ្នកបើកឡាននោះទៀតមានមូលហេតុជាច្រើនហើយយើងនឹងមកនិយាយពីរឿងធំមួយគឺអ្វីដែល Doge បានកាត់តាំងពីពេលចាប់ផ្ដើមមាន Doge រហូតដល់ពេលបិទទៅវិញ department នេះគឺបានកាត់ funding ទៅលើ CDC Department of Health and Human Services Department of Homeland Security Department of Education National Institution of Health Social Security Food and Drug Administration FDA National Oceanic and Atmospheric Administration
ហើយនឹង USAID ដែលនៅក្នុងនោះគឺបានប៉ះពាល់ដល់ជីវិតមនុស្សរាប់លាននាក់ឧទាហរណ៍មួយចំនួនដូចជាការកាត់ funding ទៅលើការស្រាវជ្រាវសុខភាពស្ត្រីការគាំទ្រអ្នកដែលជាជនរងគ្រោះអំពើហិង្សាការជួយដល់ស្ត្រីនិងក្មេងស្រីក្នុងការចូលទៅក្នុងវិស័យ STEM ហើយថែមទាំងកាត់ទៅលើការស្រាវជ្រាវជំងឺមហារីកលើកុមារទៀតទាំងអស់គ្នាសម័យមើលថាតើជាមនុស្សបែបណាទើបសម្រេចចិត្តកាត់បន្ថយការចំណាយទៅលើការស្រាវជ្រាវដើម្បីជួយដល់កុមារដែលមានជំងឺមហារីកតើជាមនុស្សដែលឆ្លាតនិងប្រកែកជាងគេនៅលើពិភពលោកមែនឬក៏ស្ដាប់ទៅដូចជាតួអាក្រក់នៅក្នុងរឿងអញ្ចឹងតែទាំងអស់គ្នាដឹងការកាត់ទៅលើ funding ណាដែលមានផលប៉ះពាល់ទៅលើជីវិតមនុស្សច្រើនជាងគេអត់គឺការបិទ USAID គេបានប៉ាន់ប្រមាណថាទម្រាំទៅដល់ឆ្នាំ2030គឺនឹងមានមនុស្ស 9.4 លាននាក់ដែលនឹងស្លាប់ដោយសារតែការបិទ USAID នេះហើយនៅក្នុងនោះគឺមាន 2.5 លាននាក់គឺជាកុមារដែលអាយុក្រោម5ឆ្នាំមនុស្សជិត10លាននាក់នឹងត្រូវស្លាប់ដោយសារតែការសម្រេចចិត្តរបស់មនុស្សមកក្តាប់តូចហើយឈាមរបស់មនុស្សទាំងអស់នោះគឺស្ថិតនៅក្នុងដៃរបស់ Elon Musk ឲ្យតែខ្ញុំឃើញតួលេខហ្នឹងគឺខ្ញុំខឹងទាំងអស់គ្នាទម្រាំទៅដល់ឆ្នាំ2030គឺនឹងមានក្មេងម្នាក់ស្លាប់រៀងរាល់40វិនាទីដោយសារតែការបិទ USAID នេះហើយមិនត្រឹមតែប៉ុណ្្នឹងទេកុមារយ៉ាងហោចណាស់23លាននាក់នឹងលែងទទួលបានការអប់រំហើយមនុស្សយ៉ាងហោចណាស់95លាននាក់នឹងបាត់បង់ការថែទាំសុខភាពមូលដ្ឋាននេះដោយសារតែ USAID គឺធ្វើការទៅលើគម្រោងជាច្រើនដូចជាការផ្ដល់ការអប់រំការផ្ដល់នៅថ្នាំដែលជួយសង្គ្រោះជីវិតដូចជាឱសថប្រឆាំងនឹងមេរោគអេដស៍ការផ្ដល់ទឹកស្អាតជួយលើកកម្ពស់ស្ត្រីនិងកុមារនិងគម្រោងជាច្រើនទៀតនៅជុំវិញពិភពលោកទាំងអស់គ្នាគ្រាន់តែគិតទៅអញ្ចឹងសម្រាប់គម្រោងដែលជួយដល់អ្នកដែលរស់នៅជាមួយមេរោគអេដស៍និងផ្ដល់ឱសថប្រឆាំងនឹងមេរោគអេដស៍ដល់អ្នកដែលត្រូវការដោយមិនគិតប្រាក់គឺគ្រាន់តែបិទគម្រោង USAID ភ្លាមអ្នកដែលរស់នៅជាមួយមេរោគអេដស៍ដែលមិនមានលទ្ធភាពក្នុងការទិញថ្នាំនោះគឺត្រូវស្លាប់ John Oliver បានធ្វើវីដេអូមួយតាក់ទងនឹងផលប៉ះពាល់នៃការបិទ USAID ដែលខ្ញុំសូមលើកទឹកចិត្តឲ្យទាំងអស់គ្នាទៅមើលព្រោះវាគឺជារឿងមួយដែលសំខាន់ដែលយើងត្រូវដឹងហើយសម្រាប់អ្នកដែលគាំទ្រ Elon Musk ឲ្យជួយទៅទិញឡាន Tesla ឬក៏ Cybertruck ត្រូវដឹងថាយើងកំពុងតែជួយគាំទ្រដល់ការស្លាប់របស់មនុស្សរាប់លានអ្នកនោះដែរនៅលើ Twitterហើយខ្ញុំអត់ហៅ Twitter ថា X ទេព្រោះ Elon Musk ក៏ dead name កូនស្រីរបស់គាត់ Vivian ដែរគឺមាន AI មួយឈ្មោះថា Grok ដែលមានមនុស្សមួយចំនួនណាគឺសឹងតែជាមនុស្សប្រុសទាំងអស់ហើយគឺបានប្រើប្រាស់ AI នេះដើម្បីបង្កើតរូបរបស់មនុស្សស្រីនិងក្មេងស្រីអនិច្ចជនឲ្យជួយដោះកៅអៅសម្លៀកបំពាក់របស់ពួកគាត់ចែកនិយាយទៅគឺបង្កើតរូបមហាភាពស្ត្រីនិងក្មេងស្រីទាំងអស់នោះគឺពួកគាត់ផុសរូបធម្មតាស្លៀកពាក់អីទេប៉ុន្តែមនុស្សទាំងអស់នោះបែរជាទៅឲ្យ Grok បង្កើតរូបអាក្រាតរបស់ពួកគាត់ហើយនៅក្នុងករណីកុមារវិញនេះគេហៅថាសម្ភារៈបំពានផ្លូវភេទកុមារហើយវាគួរតែជារឿងមួយដែលខុសច្បាប់វាបានធ្វើឲ្យប៉ះពាល់ដល់ជីវិតរបស់ជនរងគ្រោះទាំងអស់នោះដោយគិតមើលសុកគឺរូបភាពរបស់គាត់ត្រូវបានគេយកទៅធ្វើបែបហ្នឹងដែលមានករណីខ្លះគឺមានអ្នកដែលសម្រាប់ជីវិតខ្លួនឯងគឺបញ្ចប់ជីវិតខ្លួនឯងទៅដោយសារតែពួកគាត់គឺត្រូវទទួលរងការបន្ទោសនិងភាពអាម៉ាស់ពីមហាជនទាំងអស់នេះគឺដោយសារតែ Elon Musk គឺបាននិយាយថាគាត់ចង់ឲ្យអ្នកដែលប្រើប្រាស់ Grok នេះបង្កើតរូបភាព not safe for work ដែល unhinged ពួកនោះក៏ធ្វើតាមដោយបង្កើតរូបអាភាសនិងរូបអាក្រាតរបស់មនុស្សស្រីជាច្រើនអ្នករួមទាំងរូបនៅក្នុងការសងសឹកសង្សារចាស់ទៀតបើទោះបីជា Twitter បានដករូបខ្លះចេញក៏ដោយប៉ុន្តែរូបភាពទាំងអស់នោះជាច្រើនគឺនៅតែមាននៅលើ Twitter ដដែលហើយ Elon Musk គឺអត់បានខ្វល់ពីរឿងហ្នឹងឯងនៅពេលដែលគេនិយាយតាក់ទងជាមួយនឹងបញ្ហា deepfake ដែលបង្កើតឡើងដោយ Grok នោះមក Elon Musk ថែមទាំងបាន react រូបសើចនិងរូបភ្លើងឆេះទៀតរឿងទាំងអស់នេះគួរតែជារឿងមួយដែលខុសច្បាប់និងត្រូវបានចាត់វិធានការហើយទាំងអស់គ្នាកុំការពារ Elon Musk និយាយថាអូយមិនអាចទៅខាត់អ្នកប្រើប្រាស់បានទេប៉ុន្តែសួរវិញថាបើសិនបើយើងជាអ្នកដែលបើក platform មួយទាំងមូលហើយយើងមិនចេះគិតពីវិធានការនៅក្នុងការពារអ្នកប្រើប្រាស់ជាពិសេសការការពារកុមារទេមិនបាច់ចាំបាច់ទៅបើក platform ទេទុកឲ្យអ្នកដែលគេចេះទៅបើកវិញទៅបើនិយាយទៅ Elon Musk គឺគ្មានខ្វល់ពីសុវត្ថិភាពរបស់អ្នកណាគេគឺគាត់ខ្វល់តែពីខ្លួនឯងសម្រាប់អ្នកដែលនៅតែនិយាយថា Elon Musk គឺជា genius គឺជាមនុស្សដែលឆ្លាតសមនឹងខ្លាចទៅជា trillionaire មែនខ្ញុំមានរឿងខ្លះៗពី Elon Musk មកចែករំលែកនៅក្នុងការសម្ភាសន៍មួយអ្នកដែលសម្ភាសន៍នោះគឺបានសួរទៅ Elon Musk តាក់ទងជាមួយនឹង collective consciousness ហើយទាំងអស់គ្នាមើលការឆ្លើយរបស់ Elon Musk ដែលជា genius នេះវិញមើល And why is that important, Elon? Collective consciousness to have one platform. I guess yeah, why is that important? I guess it's, you could also say like why, if you consider humans, like humans are composed of around 30 to 40 trillion cells. And there's trillions of synapses in your mind.
but there's no, the why of it. I mean, I guess it's just so we can increase our understanding, our understanding, increase our understanding of the universe. So I guess I had this sort of question about what's the meaning of life. You know, like why is anything important? You know, why are we here? What's the origin of the universe? What is the end? What are the questions that we don't even know to ask? ហ្នឹងហើយនេះគឺជាបរិបទដែលឆ្លាតសមនឹងមានលុយចំនួន$1 trillion ព្រោះគាត់ឆ្លាតជាងគេចំនួន$1 trillion ដងត្រូវអត់ទាំងអស់គ្នាពេលដែលគាត់ live stream លេង game Path of Exile 2ហើយមានអ្នកដែល comment ថាគាត់បំផ្លាញសហរដ្ឋអាមេរិកដោយគាត់បានបំផ្លាញអាពាហ៍ពិពាហ៍របស់គាត់ណាគាត់ក៏ខឹងហើយទៅ block អ្នក comment នោះទាំងដែលខ្លួនឯងគឺតែងតែនិយាយថាជាអ្នកដែលគ្រប់គ្រង free speech Anyone spamming the chat? Let me get Elon Musk ថែមទាំងបានបន្លំខ្លួនធ្វើជាម្ដាយខ្លួនឯងដើម្បីទៅឆ្លើយឆ្លងជាមួយនឹងខ្លួនឯងនៅលើ Twitter របស់ខ្លួនគាត់ទៀតហើយកូនគាត់គឺអត់មានអ្នកណាគេចង់និយាយរកគាត់ទេមិនត្រឹមតែប៉ុណ្្នឹងឯង Grimes ដែលជាម្ដាយកូនរបស់គាត់ថែមទាំងត្រូវបង្ខំចិត្តទៅ comment នៅក្រោម tweet របស់ Elon Musk ជាសាធារណៈពីរឿងសុខភាពរបស់កូនគាត់ព្រោះ Elon Musk មិនព្រមនិយាយជាមួយនឹងគាត់ពីរឿងកូនរបស់គាត់នេះហើយមិនខ្វល់ថាកូនរបស់គាត់ឈឺហើយក៏មានបុគ្គលិកធ្វើការនៅលើយន្តហោះផ្ទាល់ខ្លួនរបស់ Elon Musk បានចោទប្រកាន់គាត់ថាបានបៀតបៀនទៅលើគាត់ហើយបានឲ្យស្ត្រីម្នាក់នោះធ្វើសកម្មភាពផ្លូវភេទជាមួយនឹងគាត់ដែលគាត់សន្យាថានឹងទិញសេះឲ្យនេះហើយយើងអត់ទាន់រាប់បញ្ចូលទាំងរឿងពាក់ព័ន្ធជាមួយនឹង Jeffrey Epstein ផងបើនិយាយទៅខ្ញុំគឺជា Elon Musk number 1 hater ព្រោះគាត់គឺជាមនុស្សម្នាក់ដែលបង្កឲ្យមានបញ្ហាជាច្រើនលើពិភពលោកហើយគឺជាមូលហេតុមួយដែលនាំឲ្យមានមនុស្សរាប់លាននាក់បានស្លាប់ហើយនឹងស្លាប់នៅក្នុងពេលខាងមុខនេះគ្មានអ្នកណាគេសមនឹងមានលុយ $1 billion ទេទាំងអស់គ្នាហើយកាន់តែមិនមានអ្នកណាគេសមនឹងមានលុយ$1 trillion ទៀតហើយបើនិយាយពីរឿង IPO របស់ SpaceX នេះគឺខ្ញុំសូមណែនាំឲ្យទាំងអស់គ្នាទៅមើលវីដេអូរបស់ More Perfect Union ដើម្បីដឹងថាតើមានការពុករលួយប៉ុណ្ណាទើបបានអាចធ្វើឲ្យ Elon Musk នេះក្លាយទៅជា trillionaire បែបនេះបានទាំងអស់គ្នាសម្រាប់មើលបែបនេះបើសិនបើនៅក្នុងព្រៃមួយមានស្វាមួយដែលដើរទៅប្រមូលចេកទាំងអស់ទុកញ៉ាំតែម្នាក់ឯងហើយទុកឲ្យស្វាផ្សេងទៀតអត់មានអីញ៉ាំស្លាប់បន្តបន្ទាប់គ្នាដាច់ពុះយើងច្បាស់ជាទៅមើលឲ្យគិតថាស្វានោះប្រហែលជាមានបញ្ហាខួរក្បាលអីមួយហើយយើងនឹងទៅស្រាវជ្រាវពីស្វានោះហើយប៉ុន្តែហេតុអីបានជាយើងគិតថាវាគឺជារឿងធម្មតានៅពេលដែលមនុស្សម្នាក់ទៅប្រមូលលុយរាប់$1 trillion ក្នុងពេលដែលមនុស្សជាច្រើនលាននាក់គឺត្រូវស្លាប់ដោយសារតែអត់មានអីញ៉ាំត្រូវស្លាប់ដោយសារតែភាពក្រីក្រតើនេះសមហេតុផលអត់ហើយហេតុអីបានជាយើងនៅតែបន្តឲ្យវាកាត់ឡើងតទៅទៀតបានទាំងអស់គ្នាត្រូវចាំcapitalism គឺអត់ sustainable សម្រាប់ជីវិតរបស់មនុស្សសម្រាប់សង្គមរបស់យើងទេអរគុណទាំងអស់គ្នាដែលបានមើលបើសិនបើចូលចិត្តវីដេអូនេះកុំភ្លេច like និង share ហើយទៅ follow ខ្ញុំនៅលើ TikTok និង subscribe នៅលើ YouTube សម្រាប់វីដេអូផ្សេងៗទៀតជួបគ្នានៅក្នុងវីដេអូក្រោយបាយបាយ